របៀបក្នុងការបង្កើតនៅ social media profile ដូចទៅក្នុងរូបនេះអញ្ចឹងដោយប្រើប្រាស់នៅ Canva គ្នាស្ដាប់អត់ច្រឡំទេខ្ញុំនឹងបង្ហាញអំពីរបៀបបង្កើតនៅ social media profile ដូចទៅក្នុងរូបនេះអញ្ចឹងដែលយើងឃើញពីច្រើនគេប្រើប្រាស់ហើយអត់ដឹងថាបង្កើតម៉េចហើយខ្ញុំនឹងបង្ហាញអំពីវិធីងាយៗក្នុងការបង្កើតវាអញ្ចឹងដោយគ្រាន់តែមាននៅរូបភាពមួយដែលយើងអាចកាត់នៅ background ចេញមកហើយខ្ញុំនឹងប្រើកម្មវិធី Canva ដើម្បីកាត់វាតោះតើមើលបងប្អូនអញ្ចឹងរបៀបក្នុងការកាត់យើងចង់ប្រើទូរស័ព្ទឬក៏ប្រើកុំព្យូទ័រក៏បានដែរដោយយើងប្រើប្រាស់តាម browser អញ្ចឹងយើងបើក browser ណាមួយក៏បានដែរហើយយើងវាវាយវាថា canva.com តោះមកទៀតយើងយកពាក្យថា create a design ហើយយើងចង់បង្កើតអីយើងវាយពាក្យនោះមក profile បន្ទាប់មកទៀតយើងអាចរើសទៅតាម social media ដែលយើងចង់បង្កើតមកខ្ញុំគិតថា social media Facebook វាមានទំហំធំអញ្ចឹងយើងងាយស្រួលយក file ទៅប្រើនៅទីតាំងផ្សេងអញ្ចឹងណាហ្នឹងហើយអញ្ចឹងបន្តមកទៀតយើងត្រូវការរូបភាពដែលយើងអាចកាត់ background ចេញអញ្ចឹងបើសិនជាយើងអត់មាននៅ function នេះទេព្រោះ function នេះតើតើយើងខ្លាចជា member ទើបយើងអាចប្រើប្រាស់បានអញ្ចឹងខ្ញុំអត់អាចប្រើប្រាស់បាននៅពេលបច្ចុប្បន្នទេអញ្ចឹងខ្ញុំត្រូវការរូបភាពប្រភេទបែបនេះអញ្ចឹងដើម្បីបានរូបភាពប្រភេទនេះដែលវាអត់មាន background យើងអាចចូលកម្មវិធីមួយទៀតមកកម្មវិធីនេះមានឈ្មោះថា picklr.com express យើងចូលហើយយើងអាចបង្កើតនៅរូបភាពថ្មីឬក៏ create new នឹងមកហើយយើងអាច select មួយណាក៏បានដែរទំហំដែលយើងចង់បានហើយខ្ញុំយករូបភាពអូខេជើងនេះជារូបភាពរបស់ខ្ញុំហើយខ្ញុំស្រេទៅតាមទំហំដែលខ្ញុំចង់បានមកហើយខ្ញុំឲ្យកម្មវិធីនឹងជួយក្របជួយ remove នៅ background profile ខ្ញុំចេញអញ្ចឹងប៉ុណ្ណឹងហើយយើងឲ្យវាក្របមកតមកទៀតយើងទៅ function cut ចូល function cut មកហើយយើងយកពាក្យថា AI cut out នេះគឺវាកាត់ background មកស្អាតមែនតើអញ្ចឹងនៅពេលយើងកាត់ហើយយើងអាច save រូបភាពនឹងមកអញ្ចឹងនៅក្នុង website នេះក៏យើងអាច save រូបភាពបាន3នៅក្នុងមួយថ្ងៃអញ្ចឹងខ្ញុំអាចដាក់ profile no background អញ្ចឹងនេះខ្ញុំទំ save បានទី1ទេអញ្ចឹងបន្ទាប់ពីយើងបានកាត់រូបភាពនោះហើយយើងយកវាមក upload នៅក្នុង Canva យើងមកអញ្ចឹង Canva ខ្ញុំអាច upload ចូលថ្មីក៏បានយកប្រើចាស់ក៏បានតែខ្ញុំ upload ថ្មីដែរដើម្បីឲ្យជាក់ស្ដែងអូខេនេះគឺរូបខ្ញុំកាត់មិញហើយនេះគឺជាផ្ទាំងដែលយើងត្រូវធ្វើការងារមួយវាអញ្ចឹងដើម្បីបានរូបភាពប្រភេទបែបដូចខ្ញុំមិញហ្នឹងយើងដាក់ background នៅវាមកអញ្ចឹងដើម្បីទៅយក background យើងចូលមក designអាច search នៅ beta gradient ហើយយើងអាចយក gradient background យើងអាចទៅហៅ background ណា free មកបានទេបាច់យក background ណាដែលច្នៃលុយទេវាមានច្រើនប្រភេទមួយនេះចឹងយើងទាញវាពេញមកតទៅមកទៀតយើងចូលមកកន្លែង design របស់យើង upload របស់យើងវិញហើយយើងទាញរូបយើងចូលបន្ទាប់ពីយើងបានដាក់ background ហើយយើងយករូបភាពមកហើយយើងត្រូវ edit រូបភាពបន្តិចទៀតដើម្បីឲ្យចេញនៅផ្ទាំង shadow ខាងក្រោយរូបរបស់យើងនេះឲ្យបានមើលទៅឃើញពណ៌សស្អាតចឹងណាចុះយើងអាច click edit រូបភាពនឹងមកហើយយើងយកពាក្យថា shadow បន្តមកទៀតយើងយកពាក្យថា glow ហើយយើងអាច set setting វាមួយចំនួនដូច blur នេះយើងទាញមកអស់មកហើយ color យើងយកពណ៌សតោះមកទៀត intensity នេះយើងអាចយក 100% ពេញមកដើម្បីឲ្យពណ៌សមើលទៅរៀងធំអញ្ចឹងណាហើយ size នេះយើងអាចចង់បានប៉ុណ្ណាយើងបន្ថែមប៉ុណ្ណឹងមកខ្ញុំគាត់ថាទំហំនៃល្អមើលយីមើលទៅសមខ្ញុំគាត់ថាខ្ទង់18និង16 18នឹងបានហើយអូខេប៉ុណ្ណឹងខ្ញុំគាត់ថាបានហើយហើយបន្តមកទៀតយើងអាចដាក់នៅattach វាមួយចំនួនទៅដើម្បីឲ្យរូបភាពយើងឲ្យទៅជាពណ៌ខ្មៅអញ្ចឹងនៅក្នុង saturation នេះយើងអាចបន្ថយវាមកអស់មករូបភាពយើងចេញពណ៌ខ្មៅហើយអូខេហើយយើងអាចសេរីរូបភាពយើងឲ្យទំហំឲ្យមើលទៅឃើញរៀងឃើញមុខច្បាស់បន្តិចអូខេអញ្ចឹងយើងទាញប៉ុណ្ណេះមកបាទ
Okay, អញ្ចឹង រូប ភាព យើង រួច ជា ស្រេច យើង អាច save រូប ភាព នឹង យក មក ប្រើ ប្រាស់ បាន Download Okay, នេះ គឺ ជា result ដែល យើង បាន ធ្វើ មិញ Okay, ប៉ុណ្ណឹង អរគុណ សម្រាប់ ការ ទស្សនា សុខភាព ល្អ សំណាង ល្អ ជួប គ្នា នៅ វីដេអូ ក្រោយ ទៀត